ល់ព្រមផ្ដល់មេធាវីរបស់សម្ដេចតេជោការពារអ្នកសារព័ត៌មានទៅតាមអង្គហេតុនិងអង្គច្បាប់ដែលវាសមស្របប៉ុន្តែចាំតើខ្ញុំបកគលសិទ្ធឲ្យលោកគីតិចដែលជាប្រធានក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចយជូទទួលខុសត្រូវសិក្សានៃបញ្ហាតាក់ទងជាមួយនឹងការការពារក្តីឲ្យអ្នកសារព័ត៌មានអត់ចាំបាច់ចេញប្រាក់ទេមេធាវីខ្ញុំមាននៅគ្រប់ខេត្តជួយការពារឲ្យប៉ុន្តែអង្គហេតុអង្គច្បាប់សមស្របមានអីតែម៉េចអ្នកសារព័ត៌មានគេបំពេញវិជ្ជាជីវៈរបស់គេត្រូវបានទទួលការប្រឹងពីអ្នកនេះពីអ្នកនោះយើងត្រូវចេញមុខការពារឲ្យប៉ុន្តែមេធាវីនេះមានសិទ្ធិបដិសេធចំពោះសំណុំស្ការស្នើសុំរបស់អ្នកសារព័ត៌មានណាដែលជាប្រាយគេដែលបំភ្លឺការពិតបើខ្ញុំបើទាំងអស់ស្មើនឹងការលើកទឹកចិត្តឲ្យអ្នកសារព័ត៌មានយកអារែងពាក្យស្លោករបស់ខ្ញុំនេះកសែងយន្តរបស់ខ្ញុំមិញដែលថាអ្នកសារព័ត៌មានកុំបំពានសិទ្ធិអ្នកដទៃកុំបំភ្លៃការពិតមិនខុសបាត់ទៅហើយអញ្ចឹងខ្ញុំមិនទៅលើកទឹកចិត្តឲ្យអ្នកហ្នឹងទៅបំភ្លៃការពិតរហូតអញ្ចឹងកញ្ញារិទ្ធពាក់កណ្ដាលពាក់កណ្ដាលហើយសង្ឃឹមថាឯអាដាមគីតិចប្រហែលជាមើលផ្ទាល់យើងនឹងបន្ថែមមេធាវីរបស់យើងទៀតបើមានការចាំបាច់ដើម្បីជួយការពារក្តីឲ្យអ្នកសារព័ត៌មានស្ថានីយ៍វិទ្យុទូរទស្សន៍ដែលជាស្ថាប័នធំៗខ្ញុំអត់កង្វល់ទេ